អាញាធោរាជធានីភ្នំពេញព្រមមានចាត់វិធានការច្បាប់ទៅលើក្រុមកូតកោនាការវើលបើសិនជាពួកគេនៅតែបន្តនាំគ្នាធ្វើកូតកម្មនៅទីតាំងចាស់ជិតក្រុមហ៊ុននាការវើលដើម្បីតវ៉ាទាមទារឲ្យដោះលែងថ្នាក់ដឹកនាំនិងសកម្មជនជាង10នាក់កំពុងជាប់ពន្ធនាគារនិងដោះស្រាយបញ្ចប់វិវាទការងារជាមួយក្រុមហ៊ុនក្នុងសេចក្តីជូនដំណឹងរបស់សាលារាជធានីភ្នំពេញចេញនៅថ្ងៃទី15ខែកុម្ភៈនេះអង្គថាអាញាធោរាជធានីភ្នំពេញ ម <mí> ិនអនុញ្ញាតឲ្យបុគ្គលិកក្រុមហ៊ុន Nagawa ប្រមុខបដំធ្វើសកម្មភាពបាតកម្មខុសច្បាប់នៅក្នុងសកាត់តលេបាស័កខណ្ឌចម្ការមុនចរដាកាត់ការប្រកាសអនុញ្ញាតនេះក្រម Headfall ថាដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 បំលែងថ្មីប្រភេទ Omicron ចូលក្នុងសហគមន៍កាន់តែច្រើនឡើងច្រើនឡើងក៏ដូចជាធានាបាននៅសន្តិសុខសណ្ដាប់ធ្នាប់របៀបរៀបរយសាធារណៈ លើពីនេះក្នុងរយៈពេលនៃការធ្វើបាតកម្មនិងធ្វើសកម្មភាពរបស់ក្រមគឧតកោក្នុងមុខបានបង្កផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សំណាប់ធ្នាប់របៀបរៀបរយសាធារណៈការកកស្ទះចរាចរប្រោមទាំងបង្កការរំខានដល់ការប្រកបអាជីវកម្មប្រកបការងារប្រចាំថ្ងៃតែបើសិនជាគឧតកោចង់ធ្វើគឧតកម្មបន្តទៀតនោះសារាចរចិត្តនីភ្នំពេញបានមកខបឲ្យបុគ្គលិក Nagawa ទៅធ្វើឬប្រមូលដុំគ្នានៅទីលានប្រជាធិបតេយ្យថ្មីដែលស្ថិតនៅក្នុងសកលវិទ្យាល័យកៅ កាន់តែទៅកោឡើងវិញក្នុងករណីកោតក្រនៅតែរឹងរូបបន្តສະកម្មភាពទៀតនោះរដ្ឋបាលរាជធានីភ្នំពេញបានប្រមានຈັດវិធានការរដ្ឋបាលនិងវិធានការច្បាប់ដោយគ្មានការលើកលែងនោះឡើយឆ្លើយតបទៅនឹងសារ័យជួជំដំណឹងរបស់សាឡារាជធានីភ្នំពេញ Facebook ឈ្មោះ Sam Sokhea ដែលជាកោតក្រ Nagaworld បានលើកឡើងថាទីតាំងដែលពួកគាត់ត្រូវធ្វើគឺនៅខាងមុខក្រុមហ៊ុន Nagaworld ឬជាប់នឹងរបងក្រុមហ៊ុន Nagaworld ពន្តែខាងក្រុមហ៊ុនបានដាក់របាំងដោយមិនអោយពួកគាត់ឈលនៅទីនោះឡើយហើយអ្នកដែលខុសនោះគឺក្រុមហ៊ុនទៅវិញទេជាងនេះទៅទៀតមូលហេតុដែលពួកគាត់ឈររហូតមកទល់ខាងមុខរដ្ឋាភិបាលនិងក្បាយស្ថានទូតអូស្ត្រាលីរហូតជិតដល់ទូតរុស្ស៊ីគឺដោយសារតែក្រុមហ៊ុននាការវរិះរាំងដោយមានអញ្ញាធិបតេយ្យច្រើនចាំការពារនិងជួយក្រុមហ៊ុនថែមទៀតផង ប្រពភដដែលលើកឡើងទៀតថាពួកគាត់ទាំងអស់គ្នាមានវិវាទការងារជាមួយក្រុមហ៊ុន Naga World មិនមែនមានទំនាស់ជាមួយនឹងអាញាធរទេប៉ុន្តែហាក់ដូចបីបានជាអាញាធរតម្រូវឲ្យពួកគាត់ទៅធ្វើនៅទីលានប្រជាធិបតេយ្យឡើងវិញពួកគាត់បានធ្វើគណៈកម្មស្រោបទៅតាមច្បាប់ស្ដីពីការធ្វើគណៈកម្មមិនមែនបដកម្មដោយការចោទប្រកាន់របស់សាលា Richardnic ភ្នំពេញឡើយករណីឈ្មោះសាមសុគីដដែលបានអំពាវនាវ ដល់ក្រសួងកាងារនៅក្រសួងដែលពាក់ព័ន្ធទាំងអស់ជំរុញឲ្យភាកីក្រុមហ៊ុនដោះលែងតំណាងរបស់ពួកគាត់ទាំង8រូបនិងសមាជិក3រូបផ្សេងទៀតដើម្បីឲ្យពួកគាត់អាចចូលຕົកចរចាដោះស្រាយវិវាទកាងារនេះតាមប្រសាសន៍របស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសកចំណែកគណៈកោតគណៈទៀតเตรียมទីឲ្យធ្វើការចេញមកដោះស្រាយវិវាទដោយលើកឡើងថាប្រសិនបើនៅតែបន្តបដិដោយករណីនេះទៀតនឹងធ្វើឲ្យក្រុមហ៊ុន Naga World ដ៏ធំនេះស្អុយឈ្មោះកាន់តែខ្លាំងតែម្ដង អ្នកគ្រប់គ្រងគណៈកម្មាធិការងារនៃមជ្ឈមណ្ឌលសព្វនកម្មភាពការងារនិងសិទ្ធិមនុស្សនៃអង្គការសង្ត្រាល់លោកគុនតារូបានសរសេរនៅលើទំព័រ Facebook ដោយចាត់ទុកការប្រមានរបស់អាញាធូនេះថាមិនមែនជាដំណោះស្រាយឡើយលោកថាអាញាធូនឹងស្ថាប័នពពរពន្ធគួររົບវិធីដោះស្រាយដោយប្រសិទ្ធភាពនិងអាចទុកចិត្តបានជាជាងការយកផលទុកស្កាត់កូវីដ19ទៅបក្រាបសកម្មភាពកូតកម្មស្របច្បាប់របស់កូតកោ លោកស្នាអយុស្រារិច្ចធានីភ្នំពេញមើលច្បាប់ស្ដីពីការងារនិងគោលការណ៍ណែនាំរបស់ក្រសួងមហាផ្ទៃស្ដីពីការធ្វើគុតកម្មនិងបដកម្មដោយសន្តិវិធីបុគ្គលក្រុមហ៊ុន Casino Naga World រាប់រយអ្នកបាននាំគ្នាផ្អាកការជួបជុំគ្នាដើម្បីធ្វើគុតកម្មចាប់ពីថ្ងៃទី5ខែកុម្ភៈឆ្នាំ2022ក្រោយពីការរកឃើញគុតកោមួយចំនួនបានឆ្លង COVID-19 និងបន្ទាប់ពីអញ្ញាធិការបានចាប់ខ្លួនតំណែងរបស់ពួកគេចំនួន3អ្នកបន្ថែមទៀតទៅឃុំខ្លួននៅពន្ធនាគារប្រិសរ គណៈគឧតកោ4អ្នកផ្សេងទៀតត្រូវបានតឡការបញ្ជាឲ្យចូលខ្លួនឆ្លើយបំភ្លឺពាក់ព័ន្ធនឹងការចោទថាពួកគេរៀបរៀងកະអនុវត្តវិធានការទប់ស្កាត់ Covid-19 នេះក្រៅពីមានការចាប់ខ្លួននិងហាមខត់គឧតកោធ្វើគឧតកម្មទៀតនោះក្រមសង្គមសុវលសមាគមនិងសហជីពចំនួន134ស្ថាប័នបាននាំគ្នាដាក់លិខិតចំហទៅក្រសួងពាក់ព័ន្ធនឹងរដ្ឋសុភាជាតិដើម្បីជួយអន្តរាគមន៍ដោះស្រាយវិបត្តិការងារនៅក្នុងហ៊ុននាការវល ក្រុមទាំងដអស់ឡើងតំណាងសហជីពនឹងតម្លាក់ចោលការចោទប្រកាន់ទៅលើពួកគេតែម្ដងកាលពីថ្ងៃទី18ខែមករាឆ្នាំ2022សហជីពអន្តរជាតិបានផ្ញើលិខិតមួយទៅកាន់លកហ៊ុនសានដោយលើកឡើងថាវិវាទការងារនៅក្រុមហ៊ុន NagaWorld បានកើតចេញពីការបារាជ័យរបស់ភាគីក្រុមហ៊ុនក្នុងការគោរពសិទ្ធិកម្មករនឹងសហជីពចំពោះកិច្ចចរចាដោយសម្ងាត់ភាពដើម្បីទទួលបាននូវប្រាក់ឈ្នួលនិងលក្ខខណ្ឌការងារកាន់តែប្រសើរលិខិតនោះបានលើកឡើងទៀតថាក្រុមហ៊ុន NagaWorld មិនបានគោរពតាមគោលការណ៍របស់រដ្ឋាភិបាលលើការងារសុវត្ថិភាពនិងការការពារសុខភាពក្នុងអឡុងពេលមានកូវីដ19នោះទេទោះជាយ៉ាងណាក៏ដោយកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2022ស្ថានទូតអាល្លឺម៉ង់បានបង្ហាញការគាំទ្រប្រសាសរបស់លោកសូខេនដែលជំរុញឲ្យដោះស្រាយវិបត្តការងារនៅក្រុមហ៊ុនណាកាឲ្យឆាប់ចប់ដោយលោកលើកឡើងថាការធ្វើកុតកម្មរបស់គុតកោជារឿងវិបត្តការងារតែប៉ុណ្ណោះ